Ê, nhà ăn tư nó này này. Ơ, nhà linh cô đúng không? Này đi giờ lại lơ đâu. Ê. Đâu làm ăn qua cái này. ញ៉ាំដែរចឹងដីធ្វើបានមានចំណេះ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 ហើយនឹងចំណេះចំណេះអញ្ចឹងមិនយកចំកដាលចឹងមកចំកដាលវត្តមុខពហិចាស់បាទដីពហិចាស់នេះចំខាងសាក់មនុស្សណាកន្លែងចង្រៃហើយកន្លែងនេះកន្លែងល្អ លើតែដូច អានេះស្អីយើង អានេះអានេះចំអីចំជួបតកនេះទៅហ្នឹងហើយ ចឹងអាហ្នឹងយើងយកទៅខកដាលហ្នឹង អាហ្នឹងទូពហិទូពហិមកមកប្រឡោះដីហ្នឹងអញ្ចឹង អានេះខាងទី បើសិនជាអាមុខវែងជាងមានតែកន្លែងមុខពហិហ្នឹងមកអត់បាក់ទេមុខពហិ គឺមុខនេះ វោះវោះវោះ ក៏អាឲ្យតែនិយាយនោះនិយាយពីនោះមកប្រហែលម៉ែត្រអាពីមុខប្រហែលម៉ែត្ររកអាកដាលហ្នឹង អាកដាល ណា ទៅខាងអត់និយាយ អេទៅខាងយើងមកតំណែងពូដីតំណែងធំជាងហ្នឹងគួរជាទីប្រឡោះដកពីនេះបើថាដីយើងវា100ម៉ែត្រដកពីនេះមកវា10ម៉ែត្រនេះចំណុចទី20ម៉ែត្រជាងទៅនឹងបានទៅដីយើង បាទ តែស្មានហ្នឹងកណ្ដាលថាកណ្ដាលហ្នឹងមុខ យកមុខទៅបញ្ញាលិចលិចខាងនេះ បាទពុកម៉ែបងប្អូនយើងបាទទស្សនភាពពីមួយថ្ងៃទៅមួយថ្ងៃបាទវត្តចន្ទពជោតនារាមហៅវត្តសុតលោកឪពុកអ្នកម្ដាយតាំងតែពីបុណ្យអកអំបុកទំពាំងព្រះខែរហូតមកដល់បាទកម្មវិធីបាទបញ្ចុះបឋមសិលាបាទរហូតតតែចប់កម្មវិធីក៏នៅតែមានពុកម៉ែបងប្អូនពុទ្ធបរិស័ទទីជិតទីឆ្ងាយនៅតែមានប្រវត្តិមានពួកគាត់ នៅក្នុងវត្តចន្ទពជោតនារាមហៅវត្តសុតតសុតច្រើនកកកជារៀងរាល់ថ្ងៃមិនចេះដាច់តែម្ដងបាទពុកម៉ែបងប្អូនយើងពីមុនឡើយអឺកន្លែងវត្តតសុតគេហៅថាភូមិដេរឆានប៉ុន្តែឥឡូវនេះคล้ายទៅជាភូមិសំណាងវិញពុកម៉ែបងប្អូនយើងហេតុអ្វីបានជាខ្ញុំហៅថាភូមិសំណាងវិញឬក៏ព្រោះថាអ្នកភូមិគាត់សំណាងខ្លាំងសំណាងដោយសារបាទកកើតនៃវត្តចន្ទពជោតនារាមហៅវត្តសុតកើតឡើងធ្វើឲ្យអ្នកភូមិដែលជាគាត់រស់នៅនៅជុំវិញបរិវេណវត្តគាត់អាចប្រកបអាជីវកម្មការលក់ដូររបស់គាត់ហ្នឹងបានល្អប្រសើរដោយសារមានពុទ្ធបរិស័ទគាត់ចូលទៅគោរពសក្ការៈនៅទីវត្តគាត់បានដើរលំហែនៅទីផ្សារបានទិញរបស់របរចឹងនៅវីដេអូខាងក្រៅខ្ញុំបាទពុកម៉ែបងប្អូនបានឃើញហើយផ្សារនៅខាងមុខវត្តពុកម៉ែបងប្អូនច្រើនច្រើនខ្លាំងណាស់ចឹងហើយភូមិសំណាងពិតជាសំណាងមែនសំណាងដោយសារបាទទីវត្តក៏កើតឡើងពុកម៉ែបងប្អូនយើងជីវភាពឬជាអាជីវកម្មការរកស៊ីរបស់ពួកគាត់ក៏កាន់តែល្អប្រសើរតាមនឹងដែរចឹងហើយពិតជាមិនងាយពិតជាកម្រខ្លាំងមែនទែនពុកម៉ែបងប្អូនយើងបាទវត្តទី1ហើយដែលមានពុទ្ធបរិស័ទចូលជាច្រើនជារៀងរាល់ថ្ងៃមិនចេះដាច់បែបនេះ សូមអញ្ជើញតែសបារមីថែទឹកថែដីព្រៃព្រឹក្សាអីសីតនារង្ខេតាអន្ថាទិសាមហាតេជោនិមន្តអីសីនាមនិរតពនពនបានបាំងខាងទៅបងចង់ក្រំភាវនាក្រមលុបពោដោយព្រះពុទ្ធធម៌ទ្រង់ញាណយាយ